ព្រះអង្គជាបៃស្រុកថ្មីដែលស្រុកអ៊ូចៅនៅក្នុងសារបស់គេបានសាចំអក់មន្ត្រីរាជការប្របាទដល់ព្រះអង្គនៅក្នុងសាររបស់គេនិយាយថាអ្នកដែលបង្កើតច្បាប់ថ្មីខ្វះការពិចារណាមានគំនិតមើលងាយមើលថោកមន្ត្រីទាំងនេះគេនៅតែមានការជំទាស់នឹងច្បាប់ថ្មីគេចង់និយាយថាអ្នកដែលគ្រប់គ្រងច្បាប់ថ្មីសតើជាមនុស្សល្ងង់ដូចជាកូនក្មេងហើយក៏ជាមនុស្សដែលចូលចិត្តបង្ករឿងទៀតផង ស៊ូស៊ូគេនិយាយថាខ្លួនគេអាចចិញ្ចឹមសត្វដើម្បីរស់ដោយខ្លួនឯងបានលោកបានសេចក្តីថាច្បាប់ថ្មីគ្មានសមត្ថភាពចិញ្ចឹមប្រជារាស្ត្រពាក្យទាំងនេះគឺបន្ទោសដល់ព្រះអង្គក្រាបទូលម្យ៉ាងទៀតឲ្យតែមានគ្រោះធម្មជាតិកើតឡើងគេតែងតែផ្សព្វផ្សាយពាក្យចចាមអារ៉ាប់បន្ទោសច្បាប់ថ្មីគេប្រើកំណាប់របស់គេវិញដើម្បីរាជការហើយផ្សព្វផ្សាយគ្រប់ទីកន្លែងមានការប៉ះទង្គិចយ៉ាងខ្លាំងបើសិនជាបណ្ដោយឲ្យគេ
ថ្មីសូមព្រះអង្គប្រទានទោសទៅម្នាក់នេះក្រាបទូលពាក្យកំណាប់គឺជាការតែងលេងមិនអាចយកជាការបានព្រះអង្គទូបង្គំមានការចង់ទូលនិយាយមកចោះអរព្រះគុណព្រះអង្គព្រះអង្គនេះគឺជាកម្ពីកំណាប់របស់ស៊ូស៊ឺដែលទូបង្គំប្រមូលផ្ដុំសូមព្រះអង្គទោសឆាប់យកមក ព្រះអង្គទូបង្គំឃើញស៊ូស៊ឺនៅអ៊ូចៅផ្ញើសារម្ដងម្ដងតែងមានពាក្យបញ្ជឿនឹងអភិជាប្រជារាស្ត្រម្នាក់៣ដណ្ដើមយកមកអានមន្ត្រីស្លូតត្រង់តែនោះមិនសប្បាយចិត្តខ្លាំងណាស់តាំងពីព្រះអង្គប្រកាសប្រើច្បាប់ថ្មីមកអ្នកចំទាស់ក៏មិនតិចដែរមនុស្សដែលមានគំនិតអាក្រក់មានតែស៊ូស៊ឺទេជាអ្នកនាំមុខជាងគេពាក្យនីមួយៗគឺប៉ះទង្គិចដល់ព្រះអង្គព្រះអង្គជំរុញច្បាប់ខ្ចីប្រាក់ដើម្បីទិញពូជដំណាំដើម្
ដោយសារតែការបោះបង់ចោលនេះហើយបានមិនមែនប្រមាថច្បាប់ថ្មីនោះបានន័យថាម៉េច ព្រះអង្គមានព្រះមេត្តាស្រឡាញ់ប្រជារាស្ត្រគិតដល់ប្រជារាស្ត្រតែស៊ូស៊ឺគ្រាន់តែមានឈ្មោះល្បីល្បាញតែងកំណាប់បែរជាប្រមាថដល់ព្រះអង្គយ៉ាងនេះសើចំអកឲ្យរាជការសូមព្រះអង្គយល់តាមកំហុសរបស់ស៊ូស៊ឺប្រទៀនទោសទៅគេផងនេះហើយគឺជាការប្រមានសម្រាប់មន្ត្រីអាក្រក់បែបនេះព្រះអង្គទូបង្គំមានការទូថ្វាយដែរអូនិយាយមកចុះអព្រះគុណ ព្រះអង្គនៅក្នុងសាលាច្បាប់បានទទួលពាក្យបណ្ដឹងមួយពាក្យបណ្ដឹងនិយាយថាស៊ូស៊ឺនៅអ៊ូចូវទទួលដំណើរជាចៅហ្វាយស្រុកមួយថ្ងៃមួយថ្ងៃដឹងតែពីដើរលេងពេលនោះមានគេអញ្ជើញស៊ូស៊ឺទៅកាន់សួនច្បារដ៏ធំមួយដើម្បីមើលទេសភាពនៅទីនោះស៊ូស៊ឺក៏បានសរសេរឃ្លាមួយចំនួនថាក្នុងនាមជាព្រះមហាក្សត្រមិនត្រូវការអ្នកចេះមិនត្រូវការអ្នកដឹងច្រើនពេកចេះពេកតែតែភ្លេចខ្លួនអ្នកដែលមិនចេះអាចភ្លេចទាំងព្រ
ມັນຈຳບາດຄໍາຣຽນຕີມະນຸດຂອງໂລກມັນຖ້າເຈ້ຫຼືມັນເຈ້ຄືໃຕ້ແຕ່ພ្លິກປຸກພ្លິກປ້ມຫາກສັດຈົບໄດ້ສູ່ສື່ດຽວນີ້ບາດໄດ້ຖ້າແນ່ເຈ້ຊາຈຸນກາກໍພ្លິກປຸກຈຸນກາກໍພ្លິກແຕກປ້ມຫາກສັດព្រះອົງສູ່ສື່ດຽວນີ້ຄືຈັ່ງບາດເຈ້ຖືຕາມຈອນໂນເຈົ້າຖືອໄວກໍດອຍມັນຖືບັງຄໍາຈິດຕີແຕ່ຈັນເຈົ້າຮຽນມັນບັດດັດດອລຍຸນມັນຈະບາດມູນບັງກາຍອັດ
ซูซือเบียนตุกกับหอบบุญ
ប្រមាណព្រះអង្គសាច់ចំអកព្រះអង្គដល់គ្មានការកោតខ្លាចនេះគឺជាទុះទី 1 ព្រះអង្គសំណាក់ច្បាប់គ្រប់គ្រប់គ្នាផ្ដឹងស៊ូស៊ឺថ្វីត្បិតនិយាយទៅសំហេតុផលប៉ុន្តែនៅតែបន្តមានភ័ស្តុតាងគួរតែពិនិត្យឲ្យបានច្បាស់សិនព្រះអង្គសំណាក់ច្បាប់គ្រប់គ្រប់គ្នាផ្ដឹងស៊ូស៊ឺថ្វីត្បិតនិយាយទៅសំហេតុផលប៉ុន្តែនៅតែបន្តមានភ័ស្តុតាងគ្រប់គ្រាន់ការបញ្ឈឺរាជការសើចរាជការតាំងពីយូរលង់មកហើយមិនមែនមានតែស៊ូស៊ឺម្នាក់ឯងជាអ្នកធ្វើទេបើសិនជាចង់កាត់ទោសអ្នកកវ
ព្រះអង្គរឿងក្តីនេះប្រគល់ឲ្យមន្ត្រីសំណាក់ច្បាប់ចាំងចៅនិងមន្ត្រីសាលាក្តីលីទីងជាអ្នកដោះស្រាយទៅក្រាបទូលបាត់សាវនាការព្រះអង្គទូបង្គំមានការចុកទូព្រះអង្គបាត់សាវនាការលោកបញ្ជាលីកុំប្រញាប់អីតាមរោតតទៅទៀតទៅខ្ញុំបាទតាមរោបរុចច្រើនណាស់ប៉ុន្តែគ្មានអ្នកណាស្ម័គ្រចិត្តនាំស៊ូស៊ឺបរិទ្ធនីទេលោកនិយាយអំគឺជាមន្ត្រីប្រចាំនៅសាលាប្រវត្តិធ្លាប់ជួបលោកបញ្ជាលីជាច្រើនលើកហើយអត់ទ
ຈະມາປູ້ແຕ່ໄວລົກເປັດຈະມັນດັງແມ່ນແຫ່ສົມຊື່ສົມຊື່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 ເຮີຍມັນດູອາກຣອກຖືບາບົນໄຕລໍອະຍຸດຕິທໍເພິອະຍຸດຕິທໍເພິໃຫ້ຣິສະນະສາ Hay cho mê đừng ấy tới ban chỉ khăn dạng ní Cứ xử sư trâu chạp luôn Mình tục mà ấy Lì tì chào thả kì rung khát kịch ca đi chả Ta anh cầm nạp của mình tục đây à Kì chẳng chào thả bách của bạn đây Tan thể dường đắng Công phi cầm nạp của ba xử sư Cứ bà đi xa xa chỉ nạp bà tra Bất mên Và cuối à chẳng rai đi bất chỉ bình xài bị hơi Bà đi ชับตัวบ่อព្រះមហាក្សត្រយ៉ាងនេះជួយដល់បោះស៊ូស៊ឺផងឥឡូវនេះបងនឹកឃើញមកវល់ខ្ញុំហើយហ៎បងជាអ្នកនិយាយថាមិនវល់យើងរហូតនោះទេព្រះនាមមានប្រតិបត្តិអភ័យទោសឲ្យទូបង្គំទៅសំខាន់គឺជួយគេឲ្យបានបាទខ្ញុំជួយបងរឿងណាកន្លងផុតទៅគឺវានៅដដដែលគឺមិនរវីរវល់យើងទេទេវតាជាអ្នកដឹកលឺទូបង្គំមិនមិនជាមនុស្សរមិលគុណព្រះនាមទេ ព្រះនាងព្រះរិសនសាក្រោកឡើងមកព្រះនាងទូបង្គំសំបោមេត្តាជួយស៊ូស៊ឺផងព្រះរិសនសាជួយមិត្តភក្តិដូចស្មោះក្នុងនាមយើងជាប្រពន្ធរបស់បងមានរឿងអីថាមិនជួយម្យ៉ាងទៀតស៊ូស៊ឺគឺជាអ្នកមានទេពកោសល្យជាមន្ត្រីល្អឥឡូវនេះយើងនឹងទៅអង្វរព្រះមេត្តាអរព្រះគុណហើយ ប្រតិតបតីខ្ញុំមកវិញហើយអ្នកណាជាអ្នកនាំខ្លួនស៊ូស៊ឺគឺលោកបច្ចាវាងពូជុនហេតុអីបានជាមានម្នាក់នេះចូលរូបដែរខ្ញុំមកស៊ើបរួចហើយវាងពូជុនគឺជាក្មួយសាច់ឆ្ងាយរបស់ព្រះមហាសិរិយាននេះអោះមែនហើយស៊ូឆពេលនេះនៅណាត់ជីងឆាប់ជីសេះជីបន្តឲ្យដំណឹកទៅគីផងយើងនឹងឲ្យគេផ្ដោតដំណឹកទៅស៊ូស៊ឺទោះជាយ៉ាងណាឲ្យគេត្រៀមខ្លួនទៅហើយឲ្យឆាប់ឡើងបាទ ព្រះមេត្តាយ៉ាងម៉េចនឹងមិនបានជាញាប់អើយ៉ាងនេះ
រិទ្ធសនសាជាអ្នកជិមផ្សាយកំណាប់របស់ស៊ូស៊ឺតែមន្ត្រីសាលាច្បាប់ជ្រៀតពេលនេះគេបានធ្វើការប្រឹងប្រដៅស៊ូស៊ឺប្រែអង្គញ្ញាពេកក៏ប្រទៀនទោះស៊ូស៊ឺថាជាអ្នកតែងកំណាប់ក្បត់មានរឿងបែបនេះផងឯងស៊ូស៊ឺជាអ្នកកវីដល់ល្បីនៅហានជើមីជើស៊ីជើមានស្នាដៃអស់ចាខ្លាំងណាស់អ្នកដៀនសូត្រតែប្រមាណតែងទុកគេជាកំពូលអ្នកប្រាជ្ញម្នាក់ ហេតុអីបានជាស្រាប់តែមានទោះធ្ងន់យ៉ាងនេះទៅវិញកំណាប់ទាំងនេះរំលងទៅយូរឆ្នាំហើយតាប្រកាសជានមានមនុស្សអក្រក់ចង់ទម្លាក់កំហុសទៅលើគាត់តិចដឹងព្រះមេដាមានបន្ទូលត្រូវណាស់តែពេលនេះសភាពការគឺមានការតឹងតែងណាស់ព្រះមេដាឆាប់ជួយស៊ូស៊ឺផងទៅណែបញ្ឈប់ដំណើរយូរហើយនៅទេគ្រាន់តែនាំខ្លួនទៅសួរចម្លើយតែប៉ុណ្ណោះទេមិនអីទេឥឡូវនេះកុំអាចទៅរកព្រះអង្គអី ម្ចាស់ផ្ទះច្បាប់ដូនតាកំណត់ថាស្រីស្រីកុំឲ្យលូកលាន់ក្នុងរឿងរាជការបើរឿងនេះមិនទាន់ឃើញការពិតទេយើងមានវិធីរបស់យើងនេះជាការពិតហើយជាការពិតហើយប្រតិទិនប្រតិជាអ្នកប្រាប់ខ្ញុំនៅផ្ទាល់លីហ្វូបតធ្វើដំណើរទៅតាមអបប្រុសខ្ញុំនៅអ៊ូចៅហើយយកសម្បត្តិនេះប្រគល់ឲ្យគាត់ដោយផ្ទាល់ ប្រាប់គាត់ថាព្រះមហាក្សត្រចេញមកជាស្រាវជ្រាវរឿងក្តីរបស់គាត់អ្នកដែលនាំខ្លួនគាត់កំពុងតែចេញដំណើរហើយសូមឲ្យគាត់ត្រៀមខ្លួនឲ្យហើយតើលោកម្ចាស់បើសិនជាផ្ដោតដំណឹងឲ្យគាត់គឺជារឿងខុសច្បាប់បើសិនជាដូច្នេះក្តីដល់លោកម្ចាស់ប្រកាសជំនាញផលវិបាកហើយទោះជាខ្ញុំជាប់គុកក៏ខ្ញុំមិនឲ្យបងប្រុសខ្ញុំជាប់គុកដែរយ៉ាងច្រើនបងប្អូនយើងទាំងពីរជាប់គុកជាមួយគ្នាលោកមិនចាំបាច់និយាយច្រើនទេទៅជាបន្
ខ្ញុំមិនអីទេ សូសឺណាមីលោកម្ចាស់លោកគឺម្នាក់នេះជាអ្នកនាំសាររបស់ស៊ូឈើឈ្មោះលីហ្វូស៊ូឈើមានការអីលោកម្ចាស់នេះគឺជាសម្បត្តិរបស់លោកម្ចាស់ខ្ញុំលេខទីបានធ្វើការប្រឹងប្រែងនៅក្នុងសវនកម្មប្រងបានចេញប្រតិបញ្ជានាំខ្លួនលោកដើម្បីទៅសួរចម្លើយតែរឿងអីទៅអ្នកបម្រើប្រតិទៅប្រតិបានផ្ដោតដំណឹងបានចេញថាប្រតិទៅប្រតិបានចេញកំពីកវីរបស់លោកក្រោយពីដែលអ្នកទាំងនោះបានដឹងហើយពួកគេចោទថាលោកមានគំនិតប្រឆាំងរាជការ ហើយកំពីកវីរបស់លោកគឺមានការតេតតូននឹងត្រកូលចៅកំណត់ហេតុគួរសន្តិកោចាំមែនទេត្រូវហើយត្រូវហើយគឺមានការប៉ះពាល់ដល់ព្រះអង្គហើយនេះលោកម្ចាស់ខ្ញុំឲ្យមកជម្រាបលោករវិធីដោះស្រាយជាបន្ទាន់ហឹខ្នុងលោកមិនមែនមនុស្សកំសាន្តគ្រប់គ្នាទេជួបរឿងប៉ុណ្ណឹងតាមមានអីគួរខ្លាចគេចោទយើងដល់គ្មានមូលហេតុយើងមានរឿងអីត្រូវកិច្ចខ្លួននោះម្យ៉ាងទៀតខ្ញុំនិយាយសុទ្ធតែជាពាក្យពិតនិយាយពាក្យពិតក៏មានទោសដែរមែនទេ ខ្ញុំនឹងថាខ្ញុំធ្វើរិះការមានការថងថ្នាក់តែសូមទុកពេលឲ្យខ្ញុំរៀបដំណើរគ្រួសារខ្ញុំសិនបានទេមិនតាន់ដល់ថ្នាក់នេះទេគ្រាន់តែមានបញ្ជានាំខ្លួនលោកទៅរាជធានីសួរចម្លើយប៉ុណ្ណោះនៅហៅខ្ញុំថាលោកអញ្ចឹងបានន័យថាវិរិឆាមិនតាន់បញ្ឈប់ដំណើររបស់ខ្ញុំទេបើខ្ញុំមិនតាន់ត្រូវបញ្ឈប់បានន័យថាខ្ញុំនៅតែជាមន្ត្រីរាជការពួកលោកមានរឿងអីមកចាប់ខ្លួនខ្ញុំបាននោះនេះជាបញ្ជារបស់សាលាច្
ស៊ូស៊ូសូមទៅឲ្យបានសុខណានោះគឺជាថ្ងៃដ៏អាប់អួរបំផុតនៅក្នុងប្រវត្តិសាស្ត្រនៃវប្បធម៌ប្រទេសចិន ពីប្រធាននេះគឺជាករណីទី1ដែលចាប់ផ្ដើមដាក់ទោសទៅលើអ្នកនិពន្ធកំណាលោកម្ចាស់ស៊ូ ផ្ដេះផ្ដាស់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 ពេកហើយអ្នកស្រីធ្វើអីហ្នឹងអត់ទេកំណត់ចោលនេះជាអាយុជីវិតរបស់លោកម្ចាស់ ពុកឈឺទេសុម៉ៃយឺមិនអីទេលោកមិនចាំវាងពូឪកូនខ្ញុំតាំងពីមនុស្សតាណាទេសូមស្រាយចំណោយពុកខ្ញុំទៅអាល្អិតអីនេះមានស្គាល់ច្បាប់ទេគឺពួកលោកមិនស្គាល់ច្បាប់ឪពុកខ្ញុំមិនទាន់ត្រូវបញ្ឈប់ពីតំណែងអ្នកទាំងអស់គ្នាកំពុងតែធ្វើបាបមន្ត្រីរាជការសុម៉ៃហេតុអីលោកវាយខ្ញុំសុម៉ៃកុំទៅរវល់នឹងពួកគេអីសុម៉ៃសូមកូនអភ័យទោសឪពុកផងពីតូចមកពុកម្ដាយវាយកូនម្ដាយទេ តែມັນស្មានថាឯនឹងជាមួយពុកទៅគេប្រមាថយ៉ាងនេះសោះពុកកុំពិបាកចិត្តអីយើងមិនជឿថាក្នុងលោកគ្មានច្បាប់នោះទេឪកូនឯងតែពីររុកចាប់ចោះណែបាត់តែទៀតដាក់ថ្នាំសណ្ដំនៅក្នុងបាយរបស់ពួកវាស្ដាប់បាទទេបាទ ណាំសណ្ដំពិតជាស័ក្តិសិទ្ធិណាស់ឆាប់ទៅមើលតើមានមនុស្សនៅមាត់បឹងទេហើយយកអូគូគេទៅពីបោះចូលក្នុងបាត់ទៅបាទឆាប់ទៅមើលបាទ
ពិតជាសាហាវមែនឯងជាណាឯងដាក់ថ្នាំសម្លាប់លើពួកគាត់ទម្លាក់គាត់ចូលក្នុងទឹករួចហើយចោលពួកគាត់ថាលួចរត់ដោយសារខ្លាចមានទោសឯងស្មានថាគ្មានអ្នកណាដឹងឯលោកឯងឃើញអាប្រមាណអ្នកនោះទេវាតែចូលក្នុងទឹកបឹងដោយសារតែស្វឹងស្រាឃើញហើយយើងនឹងតាមពីក្រោយលោករហូតបើលោកធ្វើបដិប្រាសចំពោះពួកគាត់លោកក៏ធ្លាក់ចូលក្នុងទឹកដោយសារតែស្វឹងស្រាដែរហើយមិនឃើញសាកសពទៀតផងបាទបាទឆាប់ស្ដាយចំណងភ្លាមនេះគឺជាគុកនៃសាលាច្បាប់រាជធានីពៀនជីងដែលមានឈ្មោះថាអ៊ូថៃករណីស៊ូស៊ឺកាត់ឡើងដោយសារតែកំណាប់ដូច្នេះហើយក៏ហៅថាករណីកំណាប់អ៊ូថៃស៊ូស៊ឺដល់ពេលស៊ូចម្លើយសំជើញឲ្យឆាប់ឡើងទៅមនុស្សចង់ទៀតມັນសោកចិត្តហើយអ្នកដែលមកដល់ទីនេះគ្មានមនុស្សល្អទេប្រាប់ឯងទៅឲ្យតែមកដល់ទីនេះມັນថាមនុស្សយ៉ាងណាក៏ដោយបើអ្នកត្រូវងើបពុកឡើងបើខ្លាត្រូវក្រាបចុះបើសិនជាប៉ះដៃប៉ះជើងប្រមាថដល់យើងទៀតយើងលែងគួរសមជាមួយលោកហើយហើយយ៉ាងខ្លាំងផងហ៎ហេគឺលោកចាស់លោកចាស់មិនបានទេបើសិនជាលឺដល់ព្រះអង្គនោះប្រកាសជាវិវរធំហើយគាត់ក៏ជាមន្ត្រីជាន់ខ្ពស់របស់រាជការដែរហេចេញទៅបានឬមិនបានមិនទាន់នឹងទេទៅអ្នកលុតជង្គង់ជាដណ្ដាត្រកូលអីឈ្មោះអីអាយុប៉ុន្មានស្រុកនៅឯណាលីទីងយើងមិនទាន់ត្រូវបញ្ឈប់ពីដំណែងហាក់នេះបានចាក់ឲ្យយើងថ្វាយបង្គំអីស៊ូស៊ឺយើងថ្វាយបង្គំទេវតាថ្វាយបង្គំពុកម្ដាយថ្វាយបង្គំព្រះមហាក្សត្រតែមិនថ្វាយបង្គំមនុស្សអក្រក់ទេហើយក៏មិនថ្វាយបង្គំមនុស្សអកតញ្ញូដែរបែកគេភ្លាមហេឈប់សិនឈប់សិនស៊ូស៊ឺអូចាំងចៅអឺគេនិយាយថាក្នុង10ឆ្នាំបដងគេបដងយើងស៊ូស៊ឺយើងតាំងពីជីវិតរូបធ្រៈជាមួយគ្នាកាលនោះឯងគឺជាអ្នកកាត់ក្តីនៅហ្វុងសៀងយើងជាអ្នកកាន់ច្បាប់ក្រោមការគ្រប់គ្រងរបស់ឯងបើនឹកស្មានថាថ្ងៃនេះយើងទាំងពីរបានជួបគ្នាបែបនេះសោះគ្មានអីគួរឆ្ងល់ទេអូបាននិយាយទៅមើលជូមីញ៉ាជូមីញកាលពី20ឆ្នាំមុនយើងទាំងពីរអ្នកទួងស្គរប៉ណ្ដឹងផ្ដោតនៅក្នុងរាជធានីប្រៀបដូចជាកាលពីម្សិលមិញសោះប៉ុន្តែក្រោយមកឯងលួងលោមវ៉ាងអានស៊ឺរនេបរណប់វ៉ាងអានស៊ឺនៅទីបំផុតឯងក្បត់នឹងវ៉ាងអានស៊ឺចុះចូលជាមួយអបរាជវ៉ាងគួយហើយក៏ប្រែគំនិតចាប់តាំងពីពេលនោះមកការបង្កើតច្បាប់ថ្មីវ៉ាងអានស៊ឺឲ្យយើងចូលរួមចានលើកប៉ុន្តែយើងមិនយល់ព្រមថ្ងៃនោះបើសិនជាយើងយល់ព្រមពួកឯងក្រំតាជាក្របអុករបស់យើងតែប៉ុណ្ណោះស្បោះនឹងព្រះមហាក្សត្រមិនមែនស្បោះនឹងមន្ត្រីណាម្នាក់នោះទេក៏ឡងមកមន្ត្រីអាក្រក់តែងតែនិយាយថាស្មោះចំពោះព្រះមហាក្សត្រក៏ប៉ុន្តែជាស្ដែងក្បត់នឹងមិត្តភ័ក្ដិក្បត់នឹងគ្រូសេរបស់ជូមីងគុំនិយាយជាមួយគេច្រើនបើមិនប្រើទណ្ឌកម្មគេមិនដឹងថាច្បាប់ខ្លាំងយ៉ាងណាទេតើច្បាប់ស្អីទៅលីទីងតាមច្បាប់មហាសង្ឃយើងនិយាយស្ដីគ្មានខុសទេស៊ូស៊ឺយើងសរសេរកំណាពី3តាមមានទូអីទៅតើច្បាប់មហាសង្ឃមានកំណត់ទេម្យ៉ាងទៀតយើងមិនតាន់ត្រូវបញ្ចុះពីតំណែងអ្នកទាំងអស់គ្នាបានជាទុកយើងជាអ្នកទោសគឺអ្នកទាំងអស់គ្នាមើលស្រាច្បាប់នេះហ៊ាននិយាយពីច្បាប់ទៀតនេះគឺជារឿងមួយដែលគួរអស់សំណាច់ណាស៊ូស៊ឺថ្លាមធំណាស់នៅប្រកែកអីទៀតអាចសរសេរកំណាប្រឆាំងនឹងច្បាប់ថ្មីមិនក៏ថាគ្មានទោសទៅវិញចំពោះការតែងកំណាប់តាមចិត្តរីករាយនឹងការមើលឃើញឬក៏ការមិនសប្បាយក្នុងចិត្តយកកំណាប់មកធ្វើការរៀបរាប់វាគឺជាលក្ខណៈពិសេសរបស់កំណាប់តាមមានទោសមកពីណាទៅពួកឯងមិនស្គាល់ពីកំណាប់មិនមែនជាកំហុសរបស់យើងទេឯងថ្នាំធំណាស់ខ្ញុំគឺជាដាអោះខ្ញុំជាកូនប្រុសរបស់ស៊ូស៊ឺឈ្មោះស៊ូម៉ៃខ្ញុំមករកលោកម្ចាស់ដាក់ប្រុសស៊ូសុំជួយទៅវិញទៅឥឡូវនេះបាត់ដូចមុនទេអ
អ្នកដាលោកអ៊ំខ្ញុំគឺជាកូនប្រុសរបស់ស៊ូស៊ឺឈ្មោះស៊ូម៉ៃខ្ញុំមករកលោកម្ចាស់អូអ្នកប្រុសស៊ូអីលោកម្ចាស់យើងមិននៅទេអ្នកប្រុសទៅរកអ្នកផ្សេងចុះកំណាប់បង្ហាញពីអត្តន័យនិងស្មារតីរបស់អ្នកសរសេរកំណាប់បើសិនជាប្រកាន់កំណាប់ហើយចោទថាមានទោសដូចជាមិនសមហេតុផលទេហើយជាការចោទប្រកាន់ដែលគ្មានសំអាងច្បាស់លាស់ម្យ៉ាងទៀតអស់លោកមិនស័ក្តិសមនៅក្នុងសាលាច្បាប់ប្រទេសនេះទេបានហើយចង់សម្រាប់រឿងមួយយ៉ាងណាតាមចិត្តរបស់ពួកលោកទៅបើសិនជាសួរតតទៅទៀតហើយគ្មានកន្លែងអង្គុយយ៉ាងនេះយើងក៏មិនកំដរពួកអស់លោកឯងដែរអីអីតើគេជាអ្នកសួរចម្លើយឬមួយក៏យើងជាអ្នកសួរចម្លើយលោកបងអ្នកទៅពីស្អែកសួរចម្លើយទៀតយើងដូចវិធីផ្សេងអីលោកបងជុំមីលោកបងមានវិធីអីបើសួរសួរស្ដាប់តាមបញ្ជាពួកយើងក៏តាមដំណើរទៅលោកបងចាំងនិយាយត្រូវមែនពួកយើងសួរចម្លើយម្ដងហើយម្ដងទៀតមិនថាយប់មិនថាថ្ងៃរឿងអីគេមិនសារភាពនេះគឺជាវិធីល្អខ្ញុំសូមមកឲ្យខ្ញុំទៅជួយខ្ញុំផងឲ្យខ្ញុំជួយបណ្ដោះចូលខ្ញុំផងខ្ញុំទៅទៅសុម័យសុម័យថយចេញសុម័យវ៉ាងកងសុម័យតើឯងចង់ធ្វើអីហេតុនេះបានជាមករាជធានីខ្ញុំនឹងពុកខ្ញុំមករាជធានីប្រហែលថ្ងៃទៅហើយប៉ុន្តែមិត្តភ័ក្ដិរបស់ពុកខ្ញុំម្នាក់ធ្វើការនៅឆ្ងាយអ្នកដែលនៅក្នុងរាជធានីខ្ញុំតាមរកហើយគ្មានអ្នកណាប្រាប់ជួយខ្ញុំនោះទេពួកគេចាត់ទុកយើងដូចជាទេវតាជំងឺមិនព្រមឲ្យចូលទេហើយមានតែតាមរកគ្រូសាលោកតាទេទៅដែរប៉ុន្តែពួកគាត់ជប់តាក់ទងជាមួយនឹងយើងយូរហើយហើយនេះបានចាឯងមិនមករកយើងពុកខ្លាចលពូជាប់ពាក់ព័ន្ធហើយស៊ូស៊ឺហើយស៊ូស៊ឺហើយឯងមានហាក់ដូចជាមើលស្រាវាំងកងជាងពេកហើយចិត្តរបស់មនុស្សពិតជាស្មានមិនត្រូវម៉ែនៅពេលដែលមានគ្រោះថ្នាក់មកដល់រត់យកប្រាស់ឲ្យយករៀងខ្លួនសុម័យអីមិនចាំបាច់ទៅណាទៀតទេនៅក្នុងផ្ទះរបស់ពូចောင်းណាអ្វីអ្វីគឺពូទទួលខុសត្រូវហើយចុះគ្រួសាររបស់អីយ៉ាងម៉េចដែរពេលនេះពូគាត់កំពុងតែធ្វើដំណើរទៅតាមរលពូខ្ញុំនៅណានជីងនេះគឺជាការល្អទៅផ្ទះវិញទៅដាំបាយធ្វើម្ហូបឲ្យពុករបស់អីហូអរគុណលពូដែលបានជួយខ្ញុំសុម័យសុម័យក្រោកឡើងក្រោកឡើងពួកយើងគឺជាគ្រួសារតែមួយទេលោកម្ចាស់សូមអញ្ជើញលៀងជើងទៅកុំឲ្យកក្រិចពេកមកលៀងជើងហើយបានចាញ់ល្អចំពោះយើងណាពីព្រោះលោកគឺជាមន្ត្រីល្អរបស់ប្រជារាស្ត្រលោកតារបស់ខ្ញុំជាអ្នកស្រុកស៊ីចៅគាត់មកប្រាប់ពួកខ្ញុំថាគឺលោកម្ចាស់ទេជាអ្នកសង្គ្រោះជីវិតប្រជារាស្ត្រជាង200,000នាក់ខ្ញុំជួយលោកម្ចាស់មិនបានតែខ្ញុំអាចបម្រើលោកម្ចាស់កុំឲ្យលោកម្ចាស់ហត់នឿយពេកអពោយើងខ្លាចតែនាំទុកដល់ឯងទេលោកម្ចាស់សុខចិត្តជាប់គុកដើម្បីប្រជារាស្ត្ររឿងអីខ្ញុំមិនអាចជាប់គុកដើម្បីលោកម្ចាស់បានលៀងឈិនបានលើសម្ដីឲ្យពេលនេះទោះជាយើងជាប់គុកក៏គ្មានអ្វីគួរខ្លាចដែរលោកម្ចាស់ប្រឹងប្រែងតវ៉ាលីទីងប្រកាសជាមិនសប្បាយចិត្តគេនឹងធ្វើបាបលោកតាទៅទៀតទោះជាពួកគេពូកែយ៉ាងណាក៏សាច់តែពួកគេចុះនៅក្នុងយុគនេះពួកគេប្រកាសជានាំគ្នាសួរចម្លើយលោកទាំងយុគខ្ញុំមានមធ្យោបាយមួយប្រាប់ដល់លោកទោះជាពួកគេធ្វើបាបលោកយ៉ាងណាលោកក៏មាត់កំកមួយម៉ាត់ក៏មិននិយាយដែរពួកគេប្រកាសជាធ្វើអីលោកមិនបានលៀងជើងរួចហើយលោកសម្រាប់ទៅយប់ឡើងនឹងតទួយជាមួយពួកគេខ្ញុំនឹងធ្វើដូចជាស៊ីជឿចូលក្នុងជំនុំតមមួយម៉ាត់ក៏មិននិយាយលោកជួយដល់ប្រជារាស្ត្រទេវតាដឹងទេវតាប្រកាសជាជួយថែរក្សាលោកម្ចាស់ឲ្យមានសេចក្តីសុខតាំងពីព្រេងនេះមកកំណាប់គឺមានអត្តន័យជ្រៅជ្រះមានភាពស្អាតនៃអក្សរសាស្ត្រនិងវប្បធម៌តាំងពីរាជការចូលមកក៏គេទទួលស្គាល់ដែរក្រោយមកព្រះរាជាឈិញចេញច្បាប់ដុតចោលគម្ពីរកំណាប់សិភៅអក្សរសាស្ត្រទាំងឡាយដើម្បីបិទមាត់មនុស្សលោកហេតុនេះហើយទើបរាជវង្សឈិញមានអាយុខ្លីណាស់រហូតដល់រាជវង្សហានតែមិនបន្តរក្សាសាសនានិងវប្បធម៌គឺស្ដាយតាំងពីនឹងមករាប់ពាន់ឆ្នាំទៅហើយបើសម្រាប់ស៊ូស៊ឺរៀសមិនសុខចិត្តទេបើស៊ូស៊ឺស្លាប់ក៏ស្លាប់ដើម្បីជាតិដែរ
ស៊ូស៊ឺស្លាប់មន្ត្រីអាក្រក់កាន់តែឯកអង្គថែមទៀតការខ្សោយឬខ្លាំងនៃរាជការគឺឋិតនៅលើអ្វីដែលបានធ្វើចំពោះមុខសូប្រះអង្គមានព្រះដំរិះហឹយើងតាំងចិត្តកែប្រែច្បាប់កសាងជាតិហ្វាន់ចិនបែរជាយកយើងមកប្រៀបជាមួយនឹងប្រជាឈិញទៅវិញកែប្រែច្បាប់ដើម្បីពង្រឹងពង្រីកមហាសង្ឃហេតុអីក៏កែប្រែច្បាប់ពិបាកម្ល៉េះអស់លោកនិយាយទៅមើលតាមមហាសង្ឃគួរកែប្រែច្បាប់ចាស់ទេ ព្រះអង្គនៅក្នុងលោកគ្មានអ្នកណាបង្កាយប្រែច្បាប់ទេព្រះអង្គគឺជាទេវបុត្រឋានលើគឺជាមហាក្សត្រដែលមានព្រះបញ្ញាញាណនៃមហាសង្ឃយើងព្រះអង្គជាព្រះអង្គឆ្លៀសវៃរបស់មហាសង្ឃហឹមពួកលោកកុំស្មានថាយើងពិតជាវង្វេងឲ្យសោះរឿងអីទៅព្រះអង្គឆ្លៀសវៃឲ្យតែយើងមិនមែនជាព្រះអង្គវង្វេងអត់ដឹងអីវាគ្រាន់បើពេកហើយមើលហ្វាន់ចិនទៅមើលគេស្ទើរតែថាឲ្យយើងជាព្រះមហាក្សត្រផ្ដាច់ការទៅហើយព្រះអង្គ ហ្វាន់ចិនប្រមាថព្រះអង្គយ៉ាងនេះគេមានទោសធ្ងន់ធ្ងរណាស់សូមព្រះអង្គដាក់ទោសគេទៅព្រះអង្គរាជការមិនដែលសម្លាប់មន្ត្រីដែលផ្ដោតយោបល់ពុតនោះទេហ្វាន់ចិនមានគំនិតអាក្រក់និយាយរឿងដែលមិនពិតថ្វាយសារគឺនិយាយពីសភាពការបើមិនឲ្យនិយាយថ្វាយសារធ្វើអីព្រះអង្គលោកអបរាជទី២អ៊ូឆុងស្លាប់ដោយសារតែជំងឺហើយក្រាបទូលថាម៉េចលោកអបរាជអ៊ូសុំស្លាប់ហើយមិនបានជីងចឹងដល់មានរឿងអីកើតឡើងឯងទៅណាហើយចុះ រឿងហ្វាន់ចិនទុកមកខាងសិនចុះអ្នកណាក្បត់នឹងយើងក៏ក្បត់ទៅយើងមិនប្រកាសអ្នកទាំងនោះទេវ៉ាគួយប្រកាសណាថ្លៃពិសេសដឹកនាំមន្ត្រីរាជការរៀបចំពិធីបុណ្យរបស់អ៊ូឆុងក្នុងលក្ខណៈបន្ធំទទួលព្រះរាជបញ្ជា សុឈើអ្នកបង មកយកទៅហើយចូលក្នុងផ្ទះសម្រាប់ទេទេចៅស្រីស៊ូស៊ឺបើសិនជាមានគ្រោះថ្នាក់អ្វីមួយស្លាប់តាក៏មិនចង់រស់ដែរនេះជាសម័យអីទៅដាច់ការណាស់យើងនៅទីនេះរួចចាក់ចាប់មើលព្រះមហាក្សត្រកាត់ទោសឪពុកក្មេករបស់នាងយ៉ាងណាបើសិនជាឪពុកក្មេកនាងស្លាប់យើងក៏ឡើងទៅសម្ដាក់ធំ ไว้เตียบเปรียบหากสัตว์ไว้เตียบบ่ตรัยอักรกลูกตาลูกตาข้างจรุเปิ้งให้เฮ้ยเจ้าสรีตามันบ่เว้ยติตาจ้องมื้อมื้อเนี่ยนาเฮียนถือไอ้อยู่ไอ้นี่เปิ้ดสิมัดเรื่องนะยืนตรึกกะนี่ผู้ไอ้นอกคดีสู้จำลายกิติเตื้อหึบ้าน ซื่อๆថ្ងៃនេះមានកៅអីឲ្យអញអង្គុយហើយអង្គុយចុះទៅយើងចង់សួរអីថាយើងចង់សួរអីថាស្លាងក្តីមានសិទ្ធសួរចម្លើយយើងនៅក្នុងគុកហើយនឹងដាក់ទណ្ឌកម្មលើយើងទេពួកគេសួរចម្លើយអី យើងមិនបានបញ្ជាពួកគេសួរចម្លើយទេក៏ប៉ុន្តែទោះជាមន្ត្រីចាត់ខ្ពស់ណាក៏ដោយឲ្យតែបន្តទីនេះត្រូវតែគោរពច្បាប់នៅទីនេះដូច្នេះហើយត្រូវតែមានច្បាប់ទម្លាប់ខ្លះដែរតើមែនទេអាយសៃរឿងអីកាលនោះប៉ាចិនបាននិយាយថានេះហើយជាគុកធំសាលាច្បាប់បើសិនជាមនុស្សអាក្រក់ជាអ្នកកាន់កាប់ហើយវានឹងខ្លាចទៅជាឋានរកខ្លាចជាកន្លែងធ្វើបាបមន្ត្រីល្អហេ តើឯត្រង់ទេឯស្មោះនឹងព្រះមហាក្សត្រទេឯជាមន្ត្រីស្មោះត្រង់ទេយើងមិនហ៊ានថាខ្លួនឯងជាកំពូលមន្ត្រីស្មោះត្រង់ទីមួយនៃមហាសង្ឃទេតែពីតូចមកយើងមានឪពុកម្តាយអប់រំមានព្រះមហាក្សត្រជាអ្នកដឹងឮមហាសង្ឃប្រកាន់នូវធម៌កតញ្ញូជាចម្បង
យ៉ាងហោចណាស់យើងនឹងថាកតញ្ញូតាធម៌គឺជាអ្វីដែរនេះទីយើងចូលបទីនេះគឺជាបទីកាត់ក្តីឯហេតុថាយើងគ្មានធម៌កតញ្ញូចុះឯមានធម៌កតញ្ញូស្អីទៅឈប់សិនឈប់សិនឯងច្រឡំមនុស្សល្អហើយសត្វក្អែបចិញ្ចឹមខ្លួនឯងក៏ដឹងដែរក្នុងមួយថ្ងៃ3ពេលវាយកចំណីយកទៅឲ្យមេរបស់វាចំណាយឯងកាត់ទោសស៊ូស៊ឺដោយសារតែសងសឹកគំនុំតខ្លួនតែប៉ុណ្ណោះហេឯងនិយាយយ៉ាងនេះបើនេះថាឯងប្រមាថមើលងាយបន្តីរាជការហើយក្រោយពេលច្បាប់ខ្ចីប្រាក់ប្រកាសចេញមកព្រះអង្គមិនបង្ខំឲ្យប្រជារាស្ត្រខ្ចីប្រាក់ទេប៉ុន្តែតំបន់ជាងសួរហើយនឹងជឿជាងហើយដើម្បីបានជាបិទប្រកាសបង្ខំឲ្យប្រជារាស្ត្រទៅខ្ចីប្រាក់យ៉ាងនេះក្រោយមកនៅក្នុងគុកហាងចៅសុទ្ធតែជាអ្នកទោសហាងបាត់ទ្វារស្រែចំការទុកចោលអ្នកណាក៏បានដឹងដែរលីទីងឯហ៊ានដោះឯសន្តានរបស់ឯងចេញហើយទៅពិនិត្យមើលជាក់ស្ដែងជាមួយនឹងយើងទេឯធ្វើយ៉ាងនេះគឺជាការប្រមាថដល់ច្បាប់ថ្មីហើយប្រមាថបើអញ្ចឹងហេតុអីបានជាកាននោះលោកម្ចាស់សិនប្រដៅស្បៀងឲ្យប្រជារាស្ត្រភៀសខ្លួនហើយនៅពេលដែលប្រអងតុលឃើញជនភៀសខ្លួនច្រើនយ៉ាងនេះហេតុអីបានជាដាក់ហូតតំណែងអបរាជវាំងអានសឺនេះគឺគ្រោះធម្មជាតិនៅទូទាំងនគរគឺប្រជារាស្ត្រដូចតែគ្នាទេពីមុនហានចៅក៏មានគ្រោះរាំងស្ងួតនឹងសត្វអត់កាត់ឡើងហេតុអីកាននោះគេអាចដោះស្រាយបាននៅក្រៅពេលដែលបង្កើតច្បាប់ថ្មីហេតុអីបានជាដោះស្រាយមិនបានពួកឯងដឹងតែពីលោកប្រតិព្រះមហាក្សត្រធ្វើនេះគឺដើម្បីឡើងឋានៈដើម្បីឡើងបុណ្យស័ក្តិមិនគិតពីការស្លាប់រស់របស់ប្រជារាស្ត្រទេតើនេះគឺជាការស្មោះត្រង់មែនទេភាកច្រើនគេតែងតែហៅថាមន្ត្រីលងលោមស្អីទៅហៅថាមន្ត្រីលងលោមបានន័យថាបញ្ចុះបញ្ចោព្រះមហាក្សត្រភូតខកព្រះមហាក្សត្រប៉ុន្តែបែរជាគម្រាមកំហែងធ្វើបាបប្រជារាស្ត្រសូត្រង់ឯឈប់និយាយឈប់និយាយទៅស៊ូស៊ឺចប់ជាពិបាកបែបយើងជាអ្នកសួរចម្លើយគេតែឥឡូវគេបែរជាសួរចម្លើយពួកយើងទៅវិញបើសិនជាបន្តកើតទេយើងប្រើតតកម្មធ្ងន់ធ្ងរទៅចាំមើលតើគេដល់រឹងរូតដល់ដាវ៉ៃគេទៅវ៉ៃឲ្យខ្លាំងដៃទៅចាំមើលតើគេមករឹងដល់ដាទៀតអើមោះអោះលោកគ្រូអោះលោកដោះស្រាយរឿងក្តីប្រកាសជាហត់នឿយហើយយើងបានឲ្យគេចំអិនសម្លគុយហ្វាបំបត្តិធាតក្តៅឲ្យនឹងមិនសាបពឹសយើងហូបជាមួយគ្នាទៅសូមអរគុណលោកនំគ្នាអង្គុយទៅអើរឿងក្តីរបស់ស៊ូស៊ឺវែងឆ្ងាយមិនងាយដោះស្រាយទេម្យ៉ាងទៀតស៊ូស៊ឺមិនមែនជាមនុស្សធម្មតាឡើយសំខាន់គឺគេជាមនុស្សរឹងរូសដោះស្រាយរឿងក្តីនេះកុំស្មានថាគឺជាការងាយស្រួលអីសោះត្រូវតែស៊ូតាមដំណើរទោះជាស៊ូស៊ឺអត់ធ្មត់យ៉ាងណាក៏ត្រង់ពិបាកនៅក្នុងគុកមិនបានគង់តែលេចចេញនៅចំណុចខ្សោយដល់ពេលនោះគេនឹងសារភាពដល់ខ្លួនឯងហើយកិច្ចការរបស់យើងក៏បានជោគជ័យដែរលោកអបរាជនិយាយត្រូវហើយយ៉ាអូនទាំង3អូនទាំង3ទុកឲ្យចុងភៅធ្វើទៅឆ្ងាញ់ជាងពួកអូនណាអត់ទេពួកយើងជាអ្នកចំអិនអាហារជួយលោកម្ចាស់សູ້ដោយផ្ទាល់ដៃហើយលោកបងស៊ូស៊ឺគឺជាកំពូលអ្នកប្រាជ្ញម្នាក់ឥឡូវខ្លាយទៅជាមនុស្សដែលត្រូវមន្ត្រីអាក្រក់ធ្វើបាបហើយស៊ូស៊ឺថ្ងៃ15ខែ8កំណាប់ដែលឯងតែងនៅឈានថាងគឺជាកំណាប់ប្រមាថដល់ព្រះមហាក្សត្រកសាងទំនប់ទឹកជីវិតមនុស្សទាំងឡាយគឺមានតម្លៃមិនគួរប្រថុយស្លាប់ដោយគ្មានន័យទេគឺឃ្លាមួយនេះមែនទេមែនហើយបើសិនជានិយាយពីរឿងទឹកគឺមានការតាក់ទងដល់ព្រះអង្គកសាងទំនប់ទឹកនៅបលាយទឹកវិញនោះអញ្ចឹងមនុស្សនៅក្នុងលោកនេះក៏ខ្លាចទៅជាមនុស្សកោតទៅហើយកំប្រកាយទៀតកំណាប់ទាំងពីរនេះគឺបានន័យថាមើងងាយអ្នករៀនសូត្រដូចពួកយើងទាំងអស់គ្នាតើឯងមានមុខមាត់អីតាំងខ្លួនជាអ្នកប្រាជ្ញទៅខ្ញុំចេះតែឆ្ងល់មហាសង្ឃតែងតែមានចិត្តអំនួតព្រោះតែមានអ្នកយល់ដឹងច្រើនប៉ុន្តែមិនដឹងហេតុអីក្នុងនាមជាមន្ត្រីកាន់កាប់សាលាច្បាប់ដូចពួកឯងនេះសុទ្ធតែជាមនុស្សពិការភ្នែកខ្លាប់ធំឯងថាឲ្យពួកយើងជាមនុស្សខ្វាក់ភ្នែកអញ្ចឹងកំណាប់របស់ឯងបានដូចថ្មីប្រកាន់សច្ចធម៌ក្នុងលោកកំណាប់ចង់តែងពីអ្វីក៏តែងទៅប៉ុន្តែអ្នកខ្លះរៀនសូត្រជ្រៅជ្រះហាមាត់ឡើងសច្ចធម៌សច្ចធម៌ប៉ុន្តែការពិតគេទុកការរៀនសូត្រនេះជាកម្មចិនដើរដើម្បីស្វែងរកឋានៈបុណ្យស័ក្តិនៅពេលដែលមានឋានៈបុណ្យស័ក្តិហើយគេចាប់ផ្ដើមស្វែងរកទ្រព្យសម្បត្តិនោះបានន័យថាអ្នកទាំងនោះគឺជាអ្នករៀនសូត្រជ្រៅជ្រះប៉ុន្តែគំនិតរបស់គេមិនមែនបម្រើប្រជារាស្ត្រទេថ្ងៃណាមួយពេលដែលពួកគេស្លាប់ទៅភ្នូររបស់ពួកគេនឹងត្រូវឈឺចោលនៅក្នុងកំណត់របស់ខ្ញុំបាននិយាយហើយការពិត
ยึงมันกูนาควาควายปีเรื่องธนบุญสลายบ้านเนี่ยฉลาดเกี่ยประกอบจะยศปีอัตนัยในกำนับประมอกยมหรือมวยทันเนี่ยได้มันอายประลองจบจีมันไตรเตยยุ่งใบยุบใบไทยให้มันเต้หรืออายเคลียจังกลายปีติดนุกือเปย์ชวดวงเวยมันใบควาลเปย์สว่างสร้างกุ้งแต่ดังคลุนก็จะเรื่องปัดได้เนี่ยสว่างสร้างจงการก็ชวดหลังงี้หลังเออเนื้อไปเด็ดสว่างกุ้งแต่ดังคลุนเต้ไอ้ตุ๊กบัตรไตรดูเจ็บปุ๋ยยืนจังสัตย์ใต้เจดีย์สวรรค์สระบ้าเหมือนแม่ไปชื่อนุบันได้ทำไมเนี่ยได้สวรรค์สระในครั้งลูกคือมินชันแบบนะตัวเจตุกทางโคลนไอจีเนี่ยประมากัดน้อยก็เท่าแต่มินโตได้เหมือนเต้ปุ๋ยไอ้คือจีเนี่ยการกับสลายฉบับปนใต้ปลายฉบับทุบอาบกีตามชัดชับกับหอบประเดี๋ยปลาปลาต้นกับประเดี๋ยปลาบัดสะสายพิมมันเอากินยี่หรือมวยทางตะไลมหาทรงแตงมูลคือสำนักแต่ปุ๋ยไอ้เต้ซื่อเนื้อขนมกับน้ำดีชาติบายบ้านเยธากับน้ำเนี่ยกับใบขมิ้นเครียละอ้อสำหรับตึกพระพุทธบ้านโกนกับเปรี้ยนุบันในท่าฉบับทำไมระบายเยอะทั่วบ้าประจีริบไปเต้โดยสร้างแต่มนุษย์ได้ขบากาบรมใบเชิดตัวบ้านบริษัทโดยใหญ่นี่ยังสวยแต่เมื่อฉบับก็ตรัสตรองสำหรับระบายประจีริคือจีฉบับทำไมเหมือนเต้บ้านสันจีเบียตำตรังให้ได้บ้านเชี่ยวปรางลบเจ้าตัวจีเจอกันได้ก็ไอ้บัตรเอายกเรื่องจีจับขบไปกับเปรี้ยบ้าประบาดฉบับทำไมได้ลีทิงเชื่อชีพมนุษย์ประกันเสจทอนในครองริชันเนี่ยน่ากอดหนังได้การได้เกี่ยงกันกับไม่เจ้าเกี่ยงคือจินตนาการได้อันตัวสู้เกี่ยงแต่เมื่อการโน้ตายืมเรื่องบ้านขมิ้นของเปรียบประมาณเนี้ยลูกมาจารีไอ้เรื่องนี้ปู่ยืมถึงปีเนี้ยเติมไม่เจ้าดำไม่สู้สะใจแต่เมื่อจับไปเติมชายที่เนื้อตีที่ก่อยืมอัดกัดกระดิบได้ไอ้เนี่ยไอ้เหมือนสู้สะใจมากัดกระดิบยืมบ้านในถ่ายจ้องเติมแรกของหัวเลยยืมไอ้เติมแรกของหัวลูกมันเติมมูลฐานตั้งทางเติมมินตัวอย่างนั้นที่ก้มเขียวชาวไอ้เนี่ยได้เบียดตู้ใส่โลลาขนมสาวดาก้าก็เติมเบียดตู้ได้ตายืมเบียดตู้มาไปนะจางชาวตาไอ้เช็คกัดกระดิบการโน้บาสันจีเหมือนมันยังที่เรื่องใครได้การโน้เติมมินตุเหลือครูนไอ้ไอ้เหล่านี้ไอ้มินมุกมัดไอ้มันนายนอมยังที่ฉับรอบครูเคยถวิ่งบัดสวัสดิ์ค่ะNo.